ក្នុងពេលចុះសម្ដែងសម្ដាប់នឹងនាំយកនៅស្បៀងរបស់សម្ដេចយេជូនិងសម្ដេចកតិប្រិទ្ធបណ្ឌិតជួនបរតកំពុងធ្វើចតារិស័កតាមផ្ទះការពីមិនសិមិញលោកជំទាវបានសរិមុំអភិបាលខេត្តប៉ៃលិនបានលើកឡើងថាបច្ចុប្បន្នកម្ពុជាកំពុងមានការឆ្លងរីដាលក្នុងសហគមន៍ដែលជំងឺកូវីដ-19 ដូច្នេះប្រជាបរតត្រូវរួមគ្នាអនុវត្តវិធានការទប់ស្កាត់ជំងឺនេះតាមការណែនាំរបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាល លោកជំទាវបានបន្តថាចំពោះអ្នកដែលកំពុងធ្វើចតារិស័កទាំងអស់ទាំងពលករទើបត្រឡប់មកពីប្រទេសថៃនិងមកពីរាជធានីភ្នំពេញរួមទាំងបណ្ដាខេត្តប្រឈមមួយចំនួនមិនត្រូវគេចវេះការធ្វើចតារិស័កដោយសមាជិកនិងអាជ្ញាធរទាំងអស់ទាំងនៅតាមមណ្ឌលចតារិស័កនិងតាមមូលដ្ឋានត្រូវពិនិត្យការពារឲ្យតឹងរ៉ឹងដើម្បីឲ្យពួកគេអនុវត្តឲ្យបានពេញលេញនៅវិធានការសុខាភិបាលលោកជំទាវអភិបាលខេត្តបានសង្កត់ធ្ងន់ថាពលរដ្ឋកំពុងស្នាក់នៅធ
គ្នាទប់ស្កាត់ឲ្យបាននៅជំងឺ COVID-19 តាមការណែនាំរបស់អាជ្ញាធរមូលដ្ឋានហើយបើសិនជានៅតែរឹងរូសចេះអាចនឹងមានការឆ្លងជំងឺនៅក្នុងសហគមន៍កាន់តែខ្លាំងជាមួយគ្នានេះលោកជំទាវបានស្រីមុំក៏បានអំពាវនាវដល់ក្រុមគ្រូពេទ្យជួមុខបន្តធ្វើការរួមគ្នាឲ្យបានល្អប្រសើរក្នុងការងារពិនិត្យសុខភាពនិងយកសម្ណាក់ពលករឲ្យបានគ្រប់គ្នាហើយក៏សូមអរគុណដល់កងទ័ពអៅសូដែលបានយកចិត្តទុកដាក់ក្នុងការចូលរួមទប់ស្កាត់ការឆ្លងរាលដាល COVID-19 ជាមួយនឹងរាជរដ្ឋាភិបាលតាំងពីមានការផ្ទុះដំបូងក្នុងប្រទេសកម្ពុជារហូតដល់បច្ចុប្បន្នពលរដ្ឋដែលកំពុងស្នាក់នៅធ្វើចតាលិខិតតាមផ្ទះចំនួន48គ្រួសារក្នុងនោះស្បៀងអាហារដែលលោកជំទាវអភិបាលខេត្តចុះចែកជូនដល់គ្រួសារនីមួយៗមានដូចជាអង្ករមីទឹកស៊ីអ៊ូទឹកសុទ្ធនិងត្រីខថវិកាមួយចំនួនទៀត